បើមិនមានសតិប្បដ្ឋានទេគិតអ្វីនិយាយអ្វីធ្វើអ្វីសុទ្ធតែនៅក្នុងគំនិតមានយើងមានអ្នកដទៃទាំងអស់មិនចំពោះតែអកុសលធัวឡើយសំបីធ្វើបុណ្យកុសលរាល់ថ្ងៃនឹងឯងក៏ទិដ្ឋិចាប់យកមកគិតថាយើងជាអ្នកធ្វើយើងក៏ជាអ្នកទទួលផលដូច្នេះបុណ្យកុសលយើងក៏ចេះតែធ្វើទៅតែត្រូវបន្ថែមឲ្យមានបុណ្យថ្នាក់សតិប្បដ្ឋានសិក្សាសង្កេតទួបរមត្តឲ្យរឿយរឿយរហូតរូបជាធាតុមិនដឹងប្រកបនាមជាធាតុដឹងអារម្មណ៍ដោយឡែកពីរូបទាំងរូបទាំងនាមគឺជាបឋាននៃសតិមិនមែនអត្តាយើងគេនោះឡើយការស្វែងរកសេចក្តីសុខនៃមនុស្សយើងមិនដូចគ្នាឡើយមានខ្លះចោះដើមទុនយ៉ាងច្រើនបានតែសុខខ្លាញ់ខ្លាយខ្លះក្រាន់តែអប់រំសតិធ្វើចិត្តឲ្យស្ងប់ក៏បានសុខហើយសឹងជាសុខពិតបរិសុទ្ធប្រះចាក់ទោសទៀតផងកូនលោកខោនដែលមនុស្សយើងចាប់ចិត្តទស្សនាគឺតាកតងនឹងតួអង្គសម្ដែងទាំងសាច់រឿងមានគូស្នេហាមានគូប្រជែងអ្នកមើលតែងប្រកាន់យកតួល្អឲ្យជាអ្នកឈ្នះនៅពេលបញ្ចប់រឿងនឹងគូស្នេហ៍បានជួបគ្នារស់នៅសុខសាន្តជីវិតយើងក៏ដូចគ្នាដែរមានគូស្នេហ៍គឺសទ្ធាក្នុងកុសលធម៌មានកិលេសជាគូប្រជែងដល់ទីបញ្ចប់ប៉ុន្តែសាច់រឿងនៃជីវិតកុំភ្លេចវឹកហាត់ត្រៃសិក្ខាគឺយើងជាតួអង្គល្អត្រូវតែព្យាយាមឲ្យខ្លាំងក្លាទើបអាចប្រហារសត្រូវរបស់ខ្លួនបញ្ចប់ដោយអមតធម៌ចាប់ពី2អ្នកឡើងទៅដែលនៅជាមួយគ្នាក្នុងសភាពជាអ្វីក៏ដោយត្រូវប្រយ័ត្នទិដ្ឋិមានះមកជំនួសការសូមខមាទោសការខឹងស្អប់មកជំនួសការឲ្យអភ័យស្និទ្ធស្នាលខ្វះការគោរពនិងតណ្ហាប្រាថ្នាច្រើនមកជំនួសការដឹងគុណមិនចេះគ្រប់ចេះតែសូមគ្រាន់តែឃើញលេខទូរស័ព្ទគេខ្លាចដូច្នេះត្រូវចេះខមាទោសចេះឲ្យអភ័យចេះគោរពនិងចេះអរគុណដរាបណាយើងនៅតែមានការប្រៀបធៀបគ្នាមិនចេះចប់ដរាបនោះទោះជាយើងបានអ្វីមកក៏ដោយគឺយើងមិនបាននៅសេចក្តីសុខឡើយការដែលមិនមានអ្វីដើម្បីគ្រប់គ្រងគឺមិនបានកើតទុកគ្រប់គ្រងខ្លួនឯងរក្សាចិត្តមិនឲ្យមានការប្រកាន់មាំអ្វីដែលត្រូវកើតរមែងកើតបើមិនចាប់យកទេបើមិនប្រទូសទេគឺមិនកើតទុកឡើយនេះហើយសេចក្តីសុខស្ងប់ពិតតែមួយផ្លែទៀតទេអ្វីអ្វីគ្រប់យ៉ាងត្រូវប្រគល់ឲ្យដល់លោកនេះវិញទាំងអស់ជីវិតរមែងប្រព្រឹត្តតាមយថាកម្មដូច្នេះត្រូវចេះរស់នៅឲ្យជាសុខជាមួយនឹងការពិតក្នុងបច្ចុប្បន្នជាភពសំណាងណាស់ដែលមានព្រះធម៌យើងនាំឲ្យយើងបានស្គាល់ការពិតមានតែការពិតដោយបរមត្តនេះឯងដែលជាទីតាំងឲ្យយើងព្រមគ្រប់យ៉ាងគឺជាយុត្តិធម៌និងជាសន្តិភាពសម្រាប់ជីវិតសុខស្ងប់អ្វីអ្វីគ្រប់យ៉ាងមិនមែនកើតឡើងដើម្បីមកធ្វើជាអត្តាតួខ្លួនយើងឯណាគឺយើងល្ងងតែខ្លួនឯងរួចតាំងខ្វាយខ្វល់ខ្វល់ខ្វាយចិញ្ចឹមបីបាច់មើលថែរហូតរោគអ្វីឲ្យខ្លួនឯងធ្វើបញ្ចវីរីទាំងមិនចេះគ្រប់ប្រភពនៃបញ្ហាឬគល់នៃវដ្តសង្សារគឺនៅក្នុងចិត្តសត្វលោកខ្លួនឯងមួយខ្សែមួយខ្សែនៃវដ្តសង្សារហើយក៏ត្រូវបានបញ្ចប់នៅក្នុងចិត្តខ្លួនឯងដែរមិនមែនបញ្ចប់ក្នុងចិត្តអ្នកដទៃឡើយជាការសង្គ្រោះបន្ទាន់គឺឥឡូវនេះត្រូវរស់នៅឲ្យស្ងប់ខ្លួនឯងរលឹកដឹងចិត្តដែលកំពុងគិតទ
ទោះចិត្តគិតអ្វីក៏ដោយរលឹកដឹងថាគ្រាន់តែជាចិត្តជាទីតាំងនៃសតិរលឹកប៉ុណ្ណោះលះបង់គឺដាក់ចោលមិនចាប់ប្រកាន់ថាជាអត្តាទូខ្លួនហើយក៏មិនត្រូវការចិត្តដតីទៀតដែរ